ចានេះបងប្អូនបន្លែសម្រាប់ដាក់លាយជាមួយនឹងខត្រីកន្លងណាចាព្រឹកហ្នឹងគឺយើងខត្រីកន្លងជាមួយនឹងផ្លែប៉េងប៉ោះហើយយើងដាក់ផ្លែនេះផ្លែស្អីចេះនឹកអត់ឃើញចាដាក់ទៅដើម្បីឲ្យត្រីកន្លងហ្នឹងវាទុនឆ្អឹងចាទុនឆ្អឹងឆ្ងាញ់ណាចូលជាតិហ្មងឆ្ងាញ់សាហាវឆ្ងាញ់កប់ហ្មងហើយយើងលាយជាមួយម្ទេសហឹលទៅចាឬក៏ប្រេងជាចឹងទៅចាហើយមុនពេលដែលយើងចាប់ផ្ដើមចិនត្រីនឹងទៅដាក់ខគឺយើងត្រូវប្រឡាក់ត្រីហ្នឹងឲ្យវាចូលជាតិក៏ដូចជាឲ្យវាងុំបន្តិចសិនចាំយើងយកទៅខណាហើយការប្រឡាក់ត្រីរបស់យើងហ្នឹងមានដូចជាអំបិលចាអំបិលមកចាប់អញ្ចឹងទៅចាប៊ីចេងមកចាប់អញ្ចឹងទៅចាហើយនេះម្រេចចាម្រេចដាក់ដើម្បីវាឈ្ងុយម្រេចចាប់អញ្ចឹងទៅហើយយើងច្បល់ចូលគ្នាយើងច្បល់ចូលគ្នាឲ្យវាចូលជាតិសាច់ត្រីតិចសិនទៅហើយផ្អាប់ទុកថាជា15នាទីឬក៏កន្លះម៉ោងអីចាំយើងខចា